កម្មផ្ទាល់របស់ជនជាតិកម្ពុជាដែលខិតខំផលិតនៅផ្ទាល់ដៃដើម្បីដោះស្រាយជីវភាពគ្រួសារផ្ទាល់ខ្លួនក្រមាមានសារៈប្រយោជន៍សំខាន់ណាស់ចំពោះប្រជាកសិករគ្រប់រូបព្រោះក្រមាបម្រើតម្រូវការគ្រប់ពេលវេលាដូចជាទទូស្លៀកចងរឹតខ្ចប់ក្រាំងក្របដណ្ដប់ចងអង្រឹងជាដើមដែលពិនិត្យឃើញថាក្រមាមានប្រយោជន៍យ៉ាងដូច្នេះទើបក្រុមរបាំផ្នែកខាងប្រពៃណីជាតិបានចោះក្រមនៅរចនាក្បាច់ភ្លេងបង្ហាញទស្សនវិជ្ជាជាតិនិងអន្តរជាតិឲ្យយើងអំពីតម្លៃនិងផលប្រយោជន៍នៃក្រមារបស់ខ្មែរI'm not afraid to die.
ាទសូមបាយរងគុណដល់ក្រុមសិស្សចាំដល់គុណធម៌មានមេប្រិតដែលបានលើកយកនៅការសម្ដែងជូននៅរបាំក្រមាបានយ៉ាងស្អាតមិនត្រឹមតែប៉ុណ្ណោះពួកគាត់ក៏បានបង្ហាញនៅអំពីសារៈប្រយោជន៍ជាច្រើនរបស់ក្រមាខ្មែរយើងហើយក៏អរគុណដល់ទឹកចិត្តដែលខំចំណាយពេលវេលាហាត់សមផងដែរដូច្នេះដើម្បីជាការលើកទឹកចិត្តជូនទៅដល់ពួកគាត់ខ្ញុំនិងកណ្ដាលខ្ញុំសូម